ជួយបោះសម្រាប់មិនកន្លែងគេដើរលេងរើសយកទៅដាក់ក្នុងសម្រាប់មិនកន្លែងរមណីយដ្ឋានណាគេឲ្យបោះសម្រាប់ចោលយើងត្រូវសម្អាតបរិស្ថានទាំងអស់គ្នាឯងមើលផ្លូវទៅត្រង់ឥឡូវស្អាតគេទៅស្អាតណែស្អាតមែនមានត្រូវមានស្អីទៅទៅព្រមទៅលេងផ្លេតហីតាត្រីហមឯងដែលមកយូរជំត្រីធំដែលមកយូរអាត្រីធំហ្នឹងគាត់ដល់មកទីទៅទីលើតាមនេះតាជុំញ៉ៃមើលឥឡូវស្អាតហើយត្រីឡើយល្បីដល់ល្បីមែនដែរតែយើងទៅមើលក្រង់ទីក្រង់ស្អាតមានទឹកមានអីទៀតចាប់ប្លង់យកយើងទៅមើលជុំទៅឡើងបានប៉ុណ្ណឹងចាបានជីទូលេងតិចទៀតនេះបានខែ9ចាំជួយមិនមកបោះសម្រាប់មិនកន្លែងគេដើរលេងរើសយកទៅដាក់ក្នុងសម្រាប់មិនកន្លែងរមណីយដ្ឋានណាគេឲ្យបោះសម្រាប់ចោលយើងត្រូវសម្អាតបរិស្ថានទាំងអស់គ្នាសូមសំណូមពរបងប្អូនដែលមកលេងរមណីយដ្ឋានទាំងស្ពានក្រមយើងហ្នឹងបាក់ថាយើងជាចាំច្រើនដែរដោយសារបងប្អូនអញ្ចឹងគាត់នៅវីដេអូខ្ញុំលើខ្យល់ពេកឥឡូវខ្ញុំបញ្ចូលសំឡេងម្ដងហើយសម្រាប់នៅស្ពានក្រមគឺច្រើនតែថាបងគាត់ទៅផឹកទឹកផឹកអីចឹងទៅគាត់អត់បានយកទៅវិញហើយសំណូមពរឲ្យបងញ៉ាំអីឬក៏ផឹកទឹកអីហើយដាក់អីវ៉ាន់ដែលយើងយកមកហ្នឹងយកទៅផ្ទះវិញផងដាក់នឹងម៉ូតូមកដោយសារនៅហ្នឹងអត់មានកន្លែងចូលសម្រាប់ទេសារសម្រាប់ច្រើនខ្លាំងទេពួកខ្ញុំទៅថត